ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានបោកសៀងចាំរងចាំមើលទាំងអស់គ្នាថានៅក្នុងកញ្ចប់នេះមានអីគេចាំរងចាំមើលទាំងអស់គ្នាសូមអរគុណ